នៅថ្ងៃនេះយើងនឹងចូលមកចំពោះវត្តមានព្រះអង្គប្រងព្រៀបដោយយកចិត្តទុកដាក់ស្ដាប់នៅពរិជ្ជសាតែទ្រង់នឹងមានបន្ទូលមកកាន់យើងស្ដីអំពីការលះលែងដែលមានចែងនៅក្នុងគម្ពីរម៉ាថាយចំពោះ5ខ31ដល់ខ32ជួយអនុញ្ញាតឲ្យខ្ញុំបានអាននៅក្នុងគម្ពីរម៉ាថាយចំពោះ5ខ31ដល់32នេះនៅខ31មានសេចក្តីចែងទុកមកទៀតថាអ្នកណាដែលចង់លែងប្រពន្ធនោះមានតែឲ្យសម្បត្តិលែងលះដល់នាងខ32ប៉ុន្តែខ្ញុំប្រាប់អ្នករាល់គ្នាថាស្ត្រីណាដែលមិនផិតប្តីបើប្តីនោះលែងចេញនោះឈ្មោះថាបានធ្វើឲ្យនាងទៅជាស្រីសំភឹងហើយបើអ្នកណាយកស្ត្រីដែលប្តីលែងធ្វើជាប្រពន្ធអ្នកនោះហៅថាប្រព្រឹត្តសេចក្តីកំផិតដែរមុននឹងយើងពិចារណានៅបទគម្ពីរនេះខ្ញុំសូមឲ្យបងប្អូនបានទៀងទាត់ឲ្យបានច្បាស់រវាងខ31និងខ32នៅខ31មិនមែនជាសេចក្តីបង្រៀនរបស់ព្រះយេស៊ូវទេប៉ុន្តែព្រះអង្គទ្រង់លើកសេចក្តីបង្រៀនដែលមានពីចាស់បុរាណនៅក្នុងក្រឹត្យវិន័យរីឯសេចក្តីបង្រៀនរបស់ព្រះយេស៊ូវគឺមានចែងនៅក្នុងខ32នេះបើយើងនិយាយពីការលែងលះការលែងលះត្រូវបានគេស្គាល់ថាជាការរំលាយអពាហ៍ពិពាហ៍មួយគឺជាដំណើរការនៃការបញ្ចប់អពាហ៍ពិពាហ៍ឬសម្ព័ន្ធភាពប្តីប្រពន្ធការលែងលះជាធម្មតារួមបញ្ចូលការលុបចោលឬការរៀបចំឡើងវិញនៅកាតព្វកិច្ចនិងកិច្ចទទួលខុសត្រូវផ្លូវច្បាប់នៃអពាហ៍ពិពាហ៍ការរំលាយចំណងអពាហ៍ពិពាហ៍រវាងគូស្វាមីភរិយាដែលបានរៀបការនៅក្រោមច្បាប់ដ៏ជាក់លាក់នៃរដ្ឋឬប្រទេសណាមួយច្បាប់លែងលះមានភាពខុសប្លែកគ្នាយ៉ាងខ្លាំងនៅជុំវិញពិភពលោកប៉ុន្តែនៅក្នុងប្រទេសភាគច្រើនការលែងលះទាមទារឲ្យមានការអនុម័តពីច្បាប់តុលាការឬអាជ្ញាធរផ្សេងៗទៀតនៅក្នុងដំណើរការផ្លូវច្បាប់ដែលអាចពាក់ព័ន្ធទៅនឹងបញ្ហានៃការចែកទ្រព្យសម្បត្តិការអាហារកិច្ចកុមារអាហារូបត្ថម្ភការគ្រប់គ្រងប្តីប្រពន្ធការទៅសួរសុខទុក្ខកូនឬការចូលប្រើប្រាស់មិនតែប៉ុណ្ណោះគេត្រូវគិតទៅដល់ពេលវេលានៃការចិញ្ចឹមកូនការគ្រប់គ្រងកូននឹងការបែងចែកបំណុលនៅក្នុងប្រទេសភាគច្រើនភាពឯកោត្រូវបានតម្រូវឲ្យដោយច្បាប់ដូច្នេះការលែងលះអនុញ្ញាតឲ្យអតីតដៃគូនីមួយៗរៀបការជាមួយម្នាក់ទៀតឥឡូវនេះចូលយើងបែរមកពិចារណានៅក្នុងសេចក្តីបង្រៀនរបស់ព្រះអម្ចាស់យេស៊ូវគ្រីស្ទនៃយើងវិញម្ដងទាក់ទងទៅនឹងការលែងលះព្រះយេស៊ូវបានបង្រៀនដោយមានគោលបំណងនិងផែនការជាក់លាក់ក្នុងការដែលទ្រង់អធិប្បាយត្រង់បាត់នេះនៅលើភ្នំពីដំបូងទ្រង់បានចាប់ផ្ដើមបង្រៀនដោយប្រទានឲ្យយើងនៅគោលការណ៍ទូទៅចំនួន8ដែលប្រាប់យើងពីរបៀបដែលយើងអាចទទួលបាននៅព្រះពរមកពីព្រះអង្គបទអធិប្បាយដែលនៅសេសសល់ទាំងប៉ុន្មានបន្ទាប់ពីពរទាំង8និយាយពីលក្ខណៈដ៏ជាក់លាក់ក្នុងការប្រតិបត្តិជំនឿព្រះយេស៊ូវក៏បានមានព្រះបន្ទូលអំពីទំនួលខុសត្រូវរបស់យើងក្នុងលក្ខណៈពិសេស2ក្នុងនាមអ្នកជឿគឺយើងត្រូវធ្វើជាអំបិលហើយធ្វើជាពន្លឺដល់លោកីយ៍នេះបន្ទាប់មកទ្រង់បានមានបន្ទូលអំពីការគោរពប្រតិបត្តិនិងសារៈសំខាន់នៃការប្រព្រឹត្តត្រឹមត្រូវចំពោះបងប្អូនយើងនៅក្នុងព្រះម្ចាស់ប្រសិនបើយើងចង់ថ្វាយបង្គំឲ្យបានត្រឹមត្រូវត្រង់តាមទាំងមានបន្ទូលពីអរិយាបថក្នុងការប្រើកាយភ្នែកសម្លឹងមើលស្ត្រីដែលមានចំណងតណ្ហាចំពោះនាងនិងរបៀបដែលព្រះមើលឃើញក្នុងចិត្តតណ្ហារបស់មនុស្សថាជាអំពើផិតក្បត់ការផិតក្បត់ក្នុងអពាហ៍ពិពាហ៍ជារឿយៗនាំទៅដល់លទ្ធផលនៃការលែងលះហើយនោះជាអ្វីដែលព្រះយេស៊ូវបានមានបន្ទូលនៅក្នុងម៉ាថាយគម្ពីរទាំង2ខខាងលើដែលយើងបានអានពីខាងដើមនោះមានការកើនឡើងជាបន្តបន្ទាប់រាល់ថ្ងៃនៅភាគរយនៃការលែងលះនៅក្នុងពិភពលោកសប្តាហ៍ថ្ងៃនេះឥឡូវនេះការលែងលះបានក្លាយទៅជាបទដ្ឋានជាតិនិយមសម្រាប់ប្រជាជាតិនីមួយៗនៅក្រៅមេឃយើងមានភាពទូតធិនិយមយ៉ាងខ្លាំងចំពោះអពាហ៍ពិពាហ៍ដែលយើងបានលឺអំពីប្រជាជនអាមេរិក 59% ជឿថាវាជាគំនិតដ៏ឆ្លាតវៃក្នុងការបង្កើតកិច្ចព្រមព្រៀងឬយើងហៅថាការចុះអេតាស៊ីវិលមុនពេលរៀបអភិពិពាក្នុងករណី
បង្ការទៅលើកត្តាបញ្ហាដែលអភិពិពាររបស់ពួកគេមិនអាចថែរក្សាបានខ្ញុំពួកខ្ញុំវាមិនមែនជាគំនិតវិឆ្លាតនោះទេប៉ុន្តែវាជាភស្តុតាងសបញ្ជាក់ឲ្យឃើញថាពួកគេរៀបអភិពិពារគឺមិនមែនដើម្បីអភិពិពារទេអ្វីដែលព្រះយេស៊ូវបានប្រទានដល់ដំណោះស្រាយនៅទីនេះគណៈដែលទ្រង់បានបន្តមានព្រះបន្ទូលអំពីការលែងលះ គឺដូចជាការដែលលោកកែកំពុងប្រព្រឹត្តសពថ្ងៃនេះពីព្រោះវាគ្មានអ្វីដែលធ្វើឲ្យខូចដល់ជីវិតគ្រួសារទាំងឡាយសពថ្ងៃនេះជាងការធ្វើបដិវត្តន៍លែងលះនោះទេការលែងលះម្ដងបាននាំមកនូវការស្អប់ខ្ពើមគ្នាយូរអង្វែងការមានទុកក្រៀមក្រំការអប់គំនុំមិនព្រមដោះលែងគ្នាសពថ្ងៃគុណវិបត្តិនៃអភិពិពាហ៍បែបនេះបានក្លាយទៅជាបទខានជាតិ យើងបានខ្លាយទៅជាដូច្នេះគឺពេលខ្លះយើងយកលេសស្ដីពីការខូចចិត្តតែធ្វើជាពិធីដោះស្រាយចំពោះការលះលែងហើយឥឡូវនេះវប្បធម៌នៃការលែងលះត្រូវបានយើងមើលឃើញនៅក្នុងលោកីយ៍ដែលវាត្រូវបានគេអនុវត្តយ៉ាងក្តៅគគុកយើងហៅការលែងលះថាជាអភិពិពាហ៍បែបរំលោភកូននៅក្នុងយុគសម័យកាលនេះគឺជាសម័យកាលនៃការក្រវ៉ាត់ចោលយ៉ាងងាយនៃការរៀបការ នឹងការបោះបង់ចោលកុមារតូចៗហើយគ្មានអ្វីឈឺចាប់ដូចជាការលែងលះនោះទេអ្នកស្រីដូរីសហ្គុលបឺជបានសរសេរការអធិដ្ឋានមួយបន្ទាប់ពីការលែងលះរបស់នាងថាខ្ញុំបានបាត់បង់ប្តីរបស់ខ្ញុំប៉ុន្តែខ្ញុំមិនគួរកាន់ទុកទេខ្ញុំបានបាត់បង់កូនរបស់ខ្ញុំពួកគេមិនដឹងថាពួកគេជានរណាទេខ្ញុំបានបាត់បង់សាច់ញាតិរបស់ខ្ញុំពួកគេមិនសុខចិត្តទេ ខ្ញុំបានបាត់បង់សាច់ញាតិរបស់គាត់ពួកគេបន្ទោសខ្ញុំខ្ញុំបានបាត់បង់មិត្តសម្លាញ់ទាំងឡាយរបស់ខ្ញុំពួកគេក៏មិនដឹងជាធ្វើយ៉ាងម៉េចដែរខ្ញុំមានអារម្មណ៍ថាខ្ញុំបាត់បង់បងប្អូនពួកជំនុំរបស់ខ្ញុំតើពួកគេគិតថាខ្ញុំបានធ្វើបាបខ្លាំងណាស់មែនទេខ្ញុំខ្លាចអនាគតខ្ញុំខ្មាស់អតីតកាលខ្ញុំអៀន យ៉ាងខ្លាំងចំពោះបច្ចុប្បន្នខ្ញុំរស់នៅឯកោម្នាក់ឯងហើយខ្ញុំពិតជាមានអារម្មណ៍ថាបាត់បង់យ៉ាងខ្លាំងអរព្រះនៃខ្ញុំអើយសូមព្រះអង្គទ្រង់គង់ក្បែរទូលបង្គំត្បិតទូលបង្គំនៅមានវត្តមានព្រះអង្គតែប៉ុណ្ណោះនៅក្នុងជីវិតនេះនៅក្នុងបំណងព្រះហឫទ័យរបស់ព្រះអភិពិពាហ៍ត្រូវបានសន្យាថាជាទំនាក់ទំនងអចិន្ត្រៃយ៍ដែលវាមិនមែនជាធុរកិច្ចបណ្ដោះអាសន្នដែលយើងអាចលែងលះគ្នា បានគ្រប់ពេលនៅពេលដែលយើងមិនពេញចិត្តគ្នានោះទេការលែងលះគឺជាប្រធានបទដ៏រសើបខ្លាំងណាស់មនុស្សជាច្រើនដែលយើងស្គាល់ដែលយើងស្រឡាញ់បានរងនូវផលប៉ះពាល់ផ្ទាល់ខ្លួនដោយសារតែការលែងលះនិងការរៀបការសារជាថ្មីសម្រាប់មនុស្សជាច្រើនប្រធានបទនៃការលែងលះនាំមកនូវការចងចាំដ៏ឈឺចាប់ ការឈឺចាប់ក្នុងការបាត់បង់ផ្ទាល់ខ្លួននិងការសោកស្ដាយយ៉ាងជ្រាលជ្រៅបំផុតនៅក្នុងឆាកជីវិតការលែងលះគឺជាប្រធានបទដ៏រសើបមួយប៉ុន្តែត្រូវចាំថាវាកំពុងត្រូវបានបង្រៀនដល់យើងដោយព្រះអង្គសង្គ្រោះដ៏អស្ចារ្យមួយអង្គដែលព្រះហឫទ័យរបស់ទ្រង់ពោពេញដោយក្តីស្រឡាញ់និងការអត់ទោសដ៏ជ្រាលជ្រៅគ្មានបុគ្គលណាម្នាក់អាចបង្រៀនយើងនៅប្រធានបទនេះក្រៅតែអំពីព្រះគុណ និងភាពដ៏សុភាពរៀបសារជាងព្រះយេស៊ូវឡើយព្រះយេស៊ូវមានព្រះហឫទ័យល្អចំពោះតែអ្នកណាដែលស្រឡាញ់ទ្រង់ប៉ុណ្ណោះហើយទ្រង់តែងតែត្រៀមអង្គទ្រង់រួចជាស្រេចដើម្បីអត់ទោសអំពើបាបរបស់យើងទ្រង់នឹងរើសយើងចេញពីធូលីដីដែលមនុស្សដើរជាន់ឈ្លីរាល់ថ្ងៃហើយទ្រង់នឹងជួយយើងឲ្យបន្តរស់នៅក្នុងព្រះគុណនៃការផ្លាស់ប្ដូរជីវិតនៅក្នុងវត្តមានទ្រង់ ខណៈពេលដែលសាស្ត្រសាលាព្រះគម្ពីរវិញពិចារណាបានបកស្រាយព្រះបន្ទូលរបស់ព្រះយេស៊ូវនៅត្រង់បទនេះតាមរបៀបផ្សេងៗរបស់ពួកគេប៉ុន្តែយ៉ាងហោចណាស់យើងដឹងយ៉ាងច្បាស់នៅការ3យ៉ាង1អភិពិពាហ៍គឺជាកម្មវត្ថុអចិន្ត្រៃយ៍2ការលែងលះត្រូវបានអនុញ្ញាត3ការរៀបអភិពិពាហ៍សារជាថ្មីគឺអាចធ្វើទៅបានឥឡូវនេះ ចូលយើងបន្តពិចារណាជាមួយគ្នាអំពីកម្មវត្ថុអចិន្ត្រៃយ៍នៃអភិពិពាហ៍មួយនៅក្នុងគម្ពីរម៉ាឡាគីជំពូក2ខ19និយាយថាត្បិតអញស្អប់ការលែងលះគ្នាណាស់
គ្មានសំណួរអ្វីស្ដីអំពីអេរិយាបថរបស់ព្រះចំពោះការលែងលះទេពីព្រោះទ្រង់ស្អប់ការលែងលះទ្រង់មិនស្អប់អ្នកដែលលែងលះគ្នាទេខ្ញុំសូមបញ្ជាក់ម្ដងទៀតថាទ្រង់ស្អប់ការលែងលះប៉ុន្តែទ្រង់មិនស្អប់អ្នកដែលលែងលះនេះទេមូលហេតុដែលព្រះស្អប់ការលែងលះគឺដោយសារតែព្រះទទួលស្គាល់ថាការលែងលះនាំមកដល់ឲ្យមានការឈឺចាប់ព្រះជាម្ចាស់មិនចង់ឲ្យកូនចៅរបស់ព្រះអង្គ បង្កភាពច្របូកច្របល់ដល់គ្នាទៅវិញទៅមកក្នុងគ្រួសារទេហើយព្រះអង្គក៏មិនចង់ឲ្យរិះរបស់ព្រះអង្គតស៊ូក្នុងការបោកចំបាប់ជាមួយនឹងការឈឺចាប់ដែលនាំឲ្យខូចការសម្បត្តិនាថ្ងៃអភិភិពារបស់ពួកគេដែរព្រះស្រឡាញ់យើងនោះហើយជាមូលហេតុដែលទ្រង់ស្អប់ការលែងលះទ្រង់ចង់ឲ្យយើងដឹងពីក្តីអំណរដែលអាចជាកម្មសិទ្ធិពិតៗរបស់យើងប្រសិនបើយើងធ្វើតាមសេចក្តីសញ្ញារបស់ទ្រង់ ហើយរក្សាការប្រាជ្ញាចិត្តរបស់យើងនៅចំពោះព្រះអង្គព្រះម្ចាស់ស្អប់អ្វីដែលអាចនាំមកនូវបុព្វហេតុក្នុងការបំផ្លាញដល់អាយុជីវិតយើងផែនការរបស់ព្រះចំពោះអាពាហ៍ពិពាហ៍គឺជាកម្មវត្ថុអចិន្ត្រៃយ៍ការបំបែកបបាក់អាពាហ៍ពិពាហ៍គឺជាការបង្ខូចផែនការរបស់ព្រះព្រះស្អប់ការលែងលះដោយសារតែវាអាក្រក់បំផុតសម្រាប់យើងគ្រប់គ្នាប៉ុន្តែទ្រង់អនុញ្ញាតដោយសារតែយើងជាជាតិសាសន៍មួយដែលបានធ្លាក់ចុះក្នុងអំពើបាប តាមអ្នកធ្លាប់បងអង្គឈប់ត្រង់ចំណុចណាមួយហើយបើកមើលផែនការនិងការរចនាដ៏អស្ចារ្យដ៏ស្រស់បំព្រងរបស់ព្រះសម្រាប់អភិភិពាដែរទីសូមមើលពីផែនការនិងការរចនាដ៏អស្ចារ្យនេះដំបូងឡើយព្រះទ្រង់ជ្រាបថាដែលមនុស្សនេះនៅតែម្នាក់ឯងមិនស្រួលទេសូមមើលនៅក្នុងលោកុត្តរៈចំពោះ2ខ 15 ទី 2 ព្រះបានរចនាគឺទ្រង់រចនាបុរសនិងស្ត្រីឲ្យបានរួមគ្នាមកតែមួយនៅក្នុងអភិភិពាសូមធ្វើការកត់សម្គាល់ថាព្រះបានបង្កើតអាដាមនិងអេវ៉ាមិនមែនអាដាមនិងបុរសម្នាក់ផ្សេងទៀតទេព្រះបានបង្កើតជំនួយសម្រាប់ជួយដល់អាដាមពាក្យថាមានម្នាក់ជាជំនួយមានន័យថាអេវ៉ាគឺជាសមភាគីសម្រាប់អាដាមជាដៃគូជាអ្នកបំពេញម្នាក់ ជាទីដល់គាត់ប្រសើរដល់គាត់និងស្មើគ្នាពាក្យស្មើគ្នានេះមិនមែនស្មើគ្នាក្នុងបែបឯករាជ្យភាពទេគឺស្មើគ្នាក្នុងន័យជាទីគាត់ប្រសើរដល់បុរសបើស្ត្រីមិនបានជាទីគាត់ប្រសើរដល់បុរសទេនាងក៏មិនគាត់ប្រសើរដល់ខ្លួនឯងដែរព្រះបានធ្វើឲ្យប្រកាសថាការរចនារបស់ទ្រង់គឺជាការរួមគ្នារវាងបុរសស្ត្រី នៅក្នុងគម្ពីរលោកុត្តរៈចំពុក1ខ 28បានចែងថាទ្រង់ប្រទានពរដល់គេហើយមានព្រះបន្ទូលថាចូលបង្កើតកូនឲ្យចម្រើនជាច្រើនឡើងឲ្យមានពាសពេញលើផែនដីចុះត្រូវបង្ក្រាបផែនដីហើយមានអំណាចលើត្រីសមុទ្រសត្វហើរលើអាកាសនិងជីវិតផងទាំងឡាយដែលកម្រើកនៅលើផែនដីផងនៅក្នុងលោកុត្តរៈចំពុក5ខ 2 បានចែងទៀតថាទ្រង់ក៏បង្កើតគេជាប្រុសជាស្រីរួចប្រទានពរឲ្យព្រមទាំងឲ្យឈ្មោះថាអាដាមក្នុងថ្ងៃដែលបានបង្កើតមកនោះដើម្បីសម្រេចនូវអំណាចរបស់ទ្រង់ត្រង់ពាក្យថាចូលបង្កើតកូនឲ្យចម្រើនជាច្រើនឡើងគ្មាននរណាម្នាក់អាចបង្កើតកូនដោយគ្មានម្នាក់ទៀតឡើយទាំងពីរគឺមិនគ្រប់គ្រាន់ទេបើគ្មានម្នាក់ផ្សេងទៀត នៅពេលដែលព្រះបាននាំអេវ៉ាទៅឯអាដាមអាដាមក៏ថានេះជាឆ្អឹងពីឆ្អឹងអញជាសាច់ពីសាច់អញនឹងត្រូវហៅថាស្ត្រីពីព្រោះបានយកចេញពីបុរសមកសេចក្តីនេះមានចែងនៅក្នុងគម្ពីរលោកុត្តរៈចំពុក2ខ 23នៅក្នុងចំណោមបទកំណាព្យ1អាដាមបានដាក់ឈ្មោះឲ្យដៃគូដែលទើបនឹងរកឃើញរបស់គាត់ថាស្ត្រីមានន័យថាអ្នកទន់ភ្លន់អ្នក រីករាយនៅក្នុងដួងចិត្តរបស់ខ្ញុំដូច្នេះអាដាមនិងការពៀនាងដល់រង្វាន់ដល់នាងហើយលើកតម្លៃនាងបុរសនិងស្ត្រីត្រូវរួមបញ្ចូលគ្នាហើយបានក្លាយជាសាច់តែមួយពួកគេនឹងត្រូវបានចូលរួមនៅក្នុងកម្មវត្ថុសហអចិន្ត្រៃយ៍ដែលមិនអាចរំលាយបានដូច្នេះការលែងលះមិនត្រូវបានគេពិចារណាទេ បុរសនិងស្ត្រីនឹងរួមតែមួយហើយបង្កប់នៅភាពពេញលិញខាងផ្លូវភេទរបស់ពួកគេហើយកូនដែលកើតមកពីពួកគេគឺ
គឺកូនតកាមកពីសម្ព័ន្ធភាពនេះនឹងបានជាលទ្ធផលដ៏ល្អឥតខ្ចោះនៃការរួបរងគ្នារវាងមនុស្សទាំងពីរនាក់ដែលព្រះបានរួមព្រះបានប្រទាននៃការការពារមួយចំនួនសម្រាប់តំណាក់តំណងអភិពិភិមួយយើងត្រូវមានប្រាជ្ញាក្នុងការជ្រើសរើសដៃគូអភិពិភិរបស់យើងយើងគួរប្រុងប្រយ័ត្ននៅត្រង់ចំណុចនេះពួកអ្នកជឿនិងអ្នកមិនជឿមិនអាចរៀបការជាមួយគ្នាបានទេ ពីព្រោះអ្នកជឿនិងអ្នកមិនជឿមិនត្រូវមានទំនឹមស្មើគ្នាឬរួមគ្នាក្នុងអភិពិពាហ៍ឡើយហេតុអ្វីពីព្រោះអ្នកជឿនិងអ្នកមិនជឿមិនមានលក្ខណៈដូចគ្នាទេហើយមានមិនអាចទៅរួចទេនៅក្រោមការរៀបចំបែបនេះសម្រាប់អ្វីដែលត្រូវធ្វើដើម្បីថ្វាយស្រីឡរដល់ព្រះនៅក្នុងគម្ពីរកូរិនថូសខ្សែទី2ជំពូក6ខ 14 បានចែងថាកុំឲ្យទំនឹងស្រីជាមួយនឹងមនុស្សមិនជឿឡើយត្បិតសេចក្តីសុចរិតនិងសេចក្តីទទឹងច្បាប់តើមានការប្រកបអ្វីនឹងគ្នាឬពន្លឺនឹងងងឹតលាយឡំគ្នាដោយមិនដាច់បានការរួមសម្ព័ន្ធភាពអភិពិពាហ៍រវាងអ្នកជឿនិងអ្នកមិនជឿដាច់ខាតត្រូវរាប់ទុកជាការមិនស្ដាប់បង្គាប់ព្រះហើយព្រះមិនប្រទានកិត្តិយសដល់ពួកអ្នកជឿដែលមិនស្ដាប់បង្គាប់ត្រង់នោះទេ ធ្វើបែបនេះវាមិនមែនជាបំណងព្រះហឫទ័យរបស់ព្រះសម្រាប់ជីវិតពួកអ្នកជឿទេអ្នកជឿមានសេរីភាពក្នុងការរៀបការឲ្យតែនៅក្នុងព្រះម្ចាស់សេចក្តីនេះមានចែងទុកនៅក្នុងគម្ពីរកូរិនថូសខ្សែទី1ជំពូក7ខ34មួយទៀតត្រូវតែមានការចាកចេញឬការលាចេញដើម្បីអភិពិពាហ៍មួយនៅក្នុងគម្ពីរលោកុត្តរជំពូក2ខ 21 បានចែងថា ដោយហេតុនោះបានជាមនុស្សប្រុសនឹងលាចេញពីឪពុកម្ដាយខ្លួនទៅនៅជាប់នឹងប្រពន្ធវិញហើយអ្នកទាំងពីរនោះនឹងត្រឡប់ជាសាច់តែមួយសុទ្ធនេះមិនមែនមានន័យថាការទទួលខុសត្រូវរបស់យើងក្នុងការលើកកិត្តិយសឪពុកម្ដាយរបស់យើងនឹងត្រូវបញ្ឈប់នៅពេលដែលយើងបានគ្នាជាប្តីប្រពន្ធនោះទេប៉ុន្តែមានន័យថាត្រូវតែមានទំនួលខុសត្រូវថ្មីនិងចម្បងចំពោះអ្នកដែលយើងបានរួមសម្ព័ន្ធភាពជាមួយ នេះជាការការពារយ៉ាងសំខាន់មួយដែលត្រូវចងចាំក្នុងនាមជាឪពុកម្ដាយរបស់គេក៏ដូចជាអ្នកដែលបានរួមគ្នាជាប្តីប្រពន្ធតាមរយៈអភិពិពាហ៍ពាក្យថានេះចេញក៏មានន័យម្យ៉ាងទៀតថាគូស្នេហ៍ទាំងពីរត្រូវងាកបែរចេញពីគំនិតផ្សេងៗពីអ្នកផ្សេងមកមើលមុខគ្នាតែប៉ុណ្ណោះការការពារនិងភាពអចិន្ត្រៃយ៍របស់អភិពិពាហ៍ការការពារនិងភាពអចិន្ត្រៃយ៍ ឬភាពថិតថេរនៃអភិពិពាហ៍មួយត្រូវបានគេមើលឃើញនៅក្នុងបទបញ្ញត្តិរបស់ព្រះយេស៊ូដែលថាកុំឲ្យនរណាពង្រត់មនុស្សដែលព្រះបានផ្សំផ្គុំឡើយសេចក្តីនេះមានកត់ត្រាទុកនៅក្នុងគម្ពីរម៉ាថាយជំពូក15ខ 6យើងមើលឃើញពីគំរូនៃពាក្យសច្ចាមួយប្រយោគដែលគេតែងតែប្រើនៅក្នុងការផ្សំផ្គុំគូស្រករថ្មីថ្មោកនៅក្នុងព្រះវិហារពាក្យមួយប្រយោគនោះនិយាយថារហូតដល់ថ្ងៃស្លាប់ទើបយើងចែកផ្លូវគ្នា ពាក្យសច្ចានេះមិនមែនគ្រាន់តែជាឃ្លាដែលយើងធ្វើឡើងដើម្បីទាក់ទាញអារម្មណ៍មនុស្សនៅក្នុងពួកជំនុំតែប៉ុណ្ណោះទេវាត្រូវតែជាឆន្ទៈដ៏ទេវភាពសម្រាប់អភិពិពាហ៍ដែលចេញមកពីក្នុងដួងចិត្តនៃគូស្វាមីទាំងពីរត្រូវកំណត់ថាអ្នកនឹងយល់ព្រមធ្វើដំណើរឆ្លងកាត់នៅរាល់ការលំបាកលំបិនទាំងឡាយហើយចុះសម្រុងក្នុងការលំបាកទាំងអស់នោះមនុស្សគ្រប់រូបសុទ្ធតែជួបនឹងការលំបាក ពេលអ្នកដើរនៅចន្លោះកណ្ដាលជួរកៅអីក្នុងព្រះវិហារដែលមានពួកជំនុំអង្គុយសងខាងរហូតដល់អ្នកបានទៅឈរនៅចំពោះមុខគ្រូគង្វាលនៅអតិអស្នាហើយអ្នកបដិញ្ញាចិត្តផ្ទាល់ខ្លួនចំពោះគ្នាទៅវិញទៅមកនៅពេលនោះអ្នកត្រូវតែទុកចោលពាក្យថាលែងលះនៅខាងក្រៅវចនានុក្រមរបស់អ្នកទាំងស្រុងទៅកុំចាត់ទុកអភិពិពាហ៍ជាជម្រើសជីវិតអភិពិពាហ៍គឺជាការបដិញ្ញាចិត្តដ៏ធ្ងន់ធ្ងរបំផុតក្នុងឆាកជីវិតមនុស្ស ដែលអ្នកមិនត្រូវធ្វើវាដោយធ្វេសប្រហែសទេអភិពិពាហ៍ត្រូវតែជាកាដូពិសេសដែលអ្នកត្រូវតែថែរក្សាវារហូតដល់ថ្ងៃស្លាប់ការលែងលះត្រូវបានអនុញ្ញាតនៅក្នុងគម្ពីរម៉ាថាយជំពូក5ខ 31ដល់ខ 32ជាដៃគូផ្ទឹមទៅនឹងបទគម្ពីរម៉ាថាយជំពូក14ខ 13ដល់ខ 9ព្រះយេស៊ូវបានមានបន្ទូលសួរថាតើមានការអនុញ្ញាតឲ្យលែងលះប្តីប្រពន្ធដោយហេតុផលណាមួយដែរឬទេ មានការជជែកដេញដោលគ្នាយ៉ាងខ្លាំងនៅក្នុងយុគសម័យនោះស្ដីពីមូលហេតុនៃការលែងលះសាលាមួយដែលដឹកនាំគំនិតដោយពួកអ្នកប្រាជ្ញខាងច្បាប់របស់សាយូដាបានពិចារណាថា
ประเภทในพิษมันสะสมมูลจำนวนคือจิมูลไฮด์ได้ระบาดอันยานอามิการในเดียขณะเป็นได้สลามมือเทียบบันกึศทาปุเกกึศตุลีเชียงปุสายุดาปุเกธาการมันสบายเช็ดได้บ่ระพิจารณ์มินจิมูลประปุนหายหนึ่งรูปกฎหนึ่งคล้ายจิมูลไฮด์ในการในเดียอุติฮอธาเป็นเลี้ยงกำปองทเวมหบในจังการบ่ายมันจ้องสกบาลไอบานเช็ดสะอาดกฎอาจดังแรงเดียบานជាប្រកបរបស់ព្រះយេស៊ូវគឺព្រះអង្គបានយាងចូលទៅក្នុងសាលាមួយដែលដឹកនាំគំនិតដោយពួកអ្នកប្រាជ្ញខាងច្បាប់របស់សាសន៍យូដាហើយទ្រង់បង្រៀនថាអាពាហ៍ពិពាហ៍គឺជាស្ថាប័នដ៏ទេវភាពដែលព្រះមានបំណងបង្កើតវាឡើងជាកម្មវត្ថុអចិន្ត្រៃយ៍យើងមិនគួរលែងលះគ្នាដោយព្រោះតែរឿងកំប៉ិចកំប៉ុកតូចតាចនោះទេព្រះយេស៊ូវទ្រង់មិនអនុម័តហើយទ្រង់ក៏មិនអាចដាក់ទណ្ឌកម្មចំពោះការលែងលះឬការលែងលះគ្នាយ៉ាងរហ័សដោយសារតែភាពមិនចុះសម្រុងគ្នាឬការប៉ះទង្គិចខាងបុគ្គលិកលក្ខណៈឬភាពខុសគ្នានៃជម្រើសក្នុងរបៀបរស់នៅនោះឡើយឬដោយសារតែសម្ពាធហិរញ្ញវត្ថុឬទម្លាប់មិនល្អរបស់ភាគីប្តីឬប្រពន្ធណាមួយនោះទេពួកខាងគណៈផារ៉ាស៊ីបានធ្វើខ្លួនជាក្រុមមនុស្សដែលជាប់កាំងនៅក្នុងលេសសម្រាប់ការលែងលះប៉ុន្តែព្រះយេស៊ូវទ្រង់បានជាប់រវល់ជាមួយនឹងធុរកិច្ចនៃវិជាស្ថានអភិពិពាពួកផារ៉ាស៊ីចាប់អារម្មណ៍ទៅលើទស្សនវិជ្ជាច្បាប់ស្ដីពីការលែងលះចិត្តគំនិតរបស់ពួកគេគឺដូចគ្នាទៅនឹងចិត្តគំនិតរបស់មនុស្សសពថ្ងៃនេះដែរចំពោះទស្សនៈរបស់ពួកផារ៉ាស៊ីមធ្យោបាយដ៏ងាយស្រួលបំផុតក្នុងការចាក់ចេញពីអភិពិពាមួយគឺវាគ្រាន់តែផ្ដល់លិខិតលែងលះតែប៉ុណ្ណោះរឿងតែមួយគត់ដែលពួកផារ៉ាស៊ីខ្វល់ខ្វាយនោះគឺថាពួកគេបានធ្វើការងារនៅលើក្រដាស់ដែលពួកគេរាប់ទុកជារឿងចាំបាច់អកប្បកិរិយារបស់ពួកផារ៉ាស៊ីគឺដូចគ្នាទៅនឹងអកប្បកិរិយារបស់មនុស្សសពថ្ងៃនេះតាក់ទងទៅនឹងអភិពិពាដែរចំពោះពួកគេការចាក់ចែងពីអភិពិពាគឺជារឿងងាយស្រួលជាងការដោះស្រាយបញ្ហារបស់អភិពិពាពួកផារ៉ាស៊ីផ្ដោតទាំងស្រុងទៅលើការលះលែងព្រះយេស៊ូវផ្ដោតទាំងស្រុងទៅលើការរៀបអភិពិពានៅពេលមានបញ្ហាមកដល់យើងសួរថាតើយើងត្រូវចាក់ចែងពីអភិពិពានេះដោយរបៀបណាប៉ុន្តែព្រះយេស៊ូវបានមានបន្ទូលថាអ្នកគួរសួរយ៉ាងដូចនេះវិញថាតើត្រូវធ្វើដូចម្តេចដើម្បីយើងអាចបន្តរក្សានៅក្នុងអភិពិពានេះគូស្វាមីភរិយាសពថ្ងៃនេះមើលទៅលើអញ្ញាប័នអភិពិពាហើយនិយាយថាវាគ្រាន់តែជាក្រដាស់មួយសន្លឹកប៉ុណ្ណោះប៉ុន្តែអញ្ញាប័នអភិពិពារបស់គ្រីស្ទសាសនិកគឺលើសពីក្រដាស់មួយសន្លឹកទៅទៀតអញ្ញាប័នអភិពិពារបស់គ្រីស្ទសាសនិកគឺជាកិច្ចព្រមព្រៀងដ៏ពិសិដ្ឋរវាងអ្នកនិងព្រះដែលអ្នកនឹងរៀបការអស់មួយជីវិតដូច្នេះតើព្រះយេស៊ូវផ្ដល់ដំណោះស្រាយយ៉ាងណាចំពោះអភិពិពាវាពិតជាសំខាន់ណាស់ជម្រើសរបស់អ្នកគឺរៀបការពេញមួយជីវិតឬមិនរៀបការពេញមួយជីវិតចូលអានបទសម្រងតាក់ទងទៅនឹងវិញ្ញាបនបត្រឬលិខិតដេះលែងដែលមានដើមកំណើតពីក្នុងគម្ពីរចោទយកថាចំពោះ24ខ1ដល់ខ4ដែលព្រះបានប្រទានឲ្យមនុស្សពីបុរាណប្រើប្រាស់ដើម្បីទប់ស្កាត់ការបណ្ដេញភរិយាដែលរលាក់រលាក់ខ្វះគំនិតនិងរកម្មរកុសចេញពីផ្ទះការឲ្យវិញ្ញាបនបត្រឆ្លើយតបទៅនឹងការលះលែងនៅគ្រានោះគឺជាមធ្យោបាយរារាំងដល់ការលែងលះមិនមែនជាការលើកទឹកចិត្តឲ្យមនុស្សលែងលះគ្នាទេវិញ្ញាបនបត្រលែងលះគឺជាភស្តុតាងដែលបង្ហាញថានាងមិនមែនជាអ្នកផិតក្បត់ទេត្បិតបើតាមច្បាប់យូដាអ្នកផិតក្បត់នឹងត្រូវគប់សម្លាប់នឹងដុំថ្មផ្ទុយទៅវិញការលែងលះរបស់នាងគឺជាដោយសារតែប្តីរបស់នាងវិញ្ញាបនបត្របានការពារនាងពីការរិះគន់និងការរំលោភបំពានដែលអាចកើតឡើងជាយថាហេតុបរិះជាច្រើននៅសម័យព្រះយេស៊ូវបានប្រើវិញ្ញាបនបត្រលែងលះដើម្បីកម្ចាត់ប្រពន្ធមួយយ៉ាងឆាប់រហ័សហើយដើម្បីឲ្យគេអាចយកប្រពន្ធម្នាក់ទៀតដូច្នេះវិញ្ញាបនបត្រលែងលះឬលិខិតលែងលះគ្មានអ្វីក្រៅពីឧបករណ៍សម្រាប់សັບសាយបម្រើឲ្យអំពើកំផិតនោះទេការបំពេញលើពាក្យសច្ចារបស់អភិពិពាម្ដងហើយម្ដងទៀតក្នុងការយកនារីម្នាក់ទៀតធ្វើជាប្រពន្ធដោយមិនគិតពីលិខិតបញ្ជាក់ការលែងលះគឺมันមានអ្វីខ្លីជាការផិតក្បត់នោះទេត្រង់ចំណុចដែលបានកំណត់ថាទ
tum nea tum nong api pipia kư sthat sthe rohot dol jeung slap jeung trâu picharana trong prayok tha mien ka leuk laeng manuh phie chran kit tha ka leuk laeng kư chea chamnoch samkhan nei ka anumat pantai man duch neh ti chea ka pat dae preah yesu ban mien bantu prab jeung neu pel dal ka laeng leah ning ka riep ka sa chea thmey aich ning kaat laeng doy sro chbap pantai chamnoch samkhan dal chriel chreu pat prakat kư trong chang bangrien jeung tha jeung trâu yok damrap tam kumru robas preah dae ptoal knong ka tang chet samrap chamnong nei ka tang sanya ampi sekdey srolanh preah chi preah nei sekdey srolanh dae smoh trong trong chi preah dae chol tae knong chamnong nei sekdey srolanh chmuoy ning rih robas preah ong hai preah ong ban tang preaharatey smoh trong chompuoh chamnong nei sekdey srolanh nih chi rieng rohot tu chi rih robas preah ong phlech rih man ae pe chompuoh chamnong nei kdey srolanh nih ka doy ka trong ptoal trong man dae phlech lai trong taeng tae smoh trong chompuoh sekdey srolanh nih chi nich neak mien dae ban kot samkoal te tha ta preah yesu ban thveu ka kae damreu avay dae puok pharisee ban nyei ampi ka leng neah puok ke nyei tha hat avay ban chi luok mose bongkuop oy cheing likhat bencheak ka leng neah hai oy nieng cheing teu oy chngai preah yesu ban mien bantul top tha luok mose ban anunyat oy neak leng leah nieng dae sa tae chit reung robang robas neak pantai tang pi daam dombong mok vi mon duch neah ti đời xa tại đại cư bậc khang mình smart trống mình men mình đây tha nẹt trâu tại lèn lèn nung ti tam bất bệ ban protein ở dương nơi cùng ru muối đầy pi ca ắt tu ca pro luo nâng đầy sơn lành bệ ban bằng quan hose ở địa ca chim muối nâng sợi dây đai nâng khay tại chim mình smart trống nâng cột api pi pi ở bằng hose chim muối nâng nâng cơm nâng bằng hai pi sợi dây sơn lành để bệ ban tam bệ hạ tây chụp puri ở bằng bệ ong nơi kia nó cô mơ bằng cách bàn con pro mũi ở hồ xế hai mình du mình mang cô mơ bàn bằng cách con say mũi tiết phần tai hồ xế mình bằng cách tha chỉ con say được bao quát thì cài móc nên có sầm ra bàn con pro mẹ tiết hai hồ xế có đăng chữ bạc tha nên mình men chỉ con pro được bao quát thì chấm quốc cáp bật hồ xế bàn đại chúa tha mình men con chấm thì sông kết bị khai truy chập nơi non chất nơi bế đại hồ sê nai nôn prap dương bị bà nhà hà đại cát lăng nơi non krong kru xa rồi bỏ quật sông mơ cùng bị hồ sê chung phục mùi khó bay đào khó bằng bay cót bán rịp rộp nai nôn ở dương sủa thà ní nè khi chì cô mơ nâng con prap chú bóng rồi bỏ chung đặc chung bà đạ chung mơ ai thà bế nơi sẽ gây sáng sắc rưu bế nơi ca cầm chặt cầm chai bế bán đầu tiên con prap chú bóng xâm rạp hồ sê cứ đam bay bầm ra chi sanh nhà này ca chum nung chum rét bắp rét chim chả để chít mọc đal đời pru âm bự ba bờ sa Israel quạt prap dương tiết thả hai ni a chỉ con say bọc nhóm để miên chum tha miên mệt ta hai bên toa mọc mình pro mình tiết chum bàn đã chum hoa việt thả mình men chia bọc nhóm bên toa pi cơ mơ bàn nuông rừng asrơ mọc nung đầm na chỉ vật bọc hara hồ sĩ hai bàn bằng cát con bay nực nung bên tục bọc quạt cô mơ mình toàn cho ai bàn chạy chính bì hò ra hô xê tới thuốc chì srei bếch chà tiệt cô mơ chì srei đà rẻ xa bàn xa lương chất cô mơ triêm nâng chạy khrup bêl bên nà cò bàn cô mơ chì srei đà tu túc cô mơ chì srei đà nuông kết đai ở đây cô mơ chì srei đà nuông ảm mắt nâng không xung cung cổ xa mình dù bàn mán đà xa phíp xoam nắp nâng cầm hô nhiêng ban bản to lộ luôn từ phơi chít tít sọc toàn là ha, ai bảo ra mình hai mẹ tiệt. Nơi bên lúc bẹ bản Prab Jose, ai từ dọc nhiêng, tinh nhiêng dọc trên bị tít sập hiệp, hai sờ lại nhiêng, hai ấp thua nhiêng, hai bập bết chụp bút nhiêng đôi chỉ nhiêng mình ban phơi ba bảy sọ. Nếu khi chia ca bằng hai pi bật tay sờ lại đó lúc lúc để bẹ miên chụp bút riết cầm phát ra bảo ông. Sôm chăm thả, sạch đấy bằng riêng rồi bác bệnh Giê-xu cứ chưa bị nhiên nơi khách bình này. Mình nên tam tay sạch đấy sống bất đại chùm lòng to to kia bị chùm non mùi tới chùm non mùi đôi chì buộc phá ra xì bằng riêng nốt kia. Thế thả lực lấy đi, cứ chưa tùng vơ nơi cái đây mẹ ta cả là nào rồi bác bệnh chùm buộc nẹ để chọp
không xa nợ phiếp đại bất đầy bà bốn rộng bộ côn nàm nhẹ rộng lô bóng biên lờ bịa sạch cha không áp bí bí khuyên là vậy chứ chắp chiếng sản hạ các bạn chất thị chỉ rưỡi rưỡi ca lệnh đá cứ bị bạc đọc sài chiếng ca sạp được tiết bà sân bà bất đầy bà bốn trong Christ sản đất bàn chô ruông không tùm nhẹ tùm đông nây ẩm bờ phật các bạn hai tờ tuốt bà ra chế đôi mình bàn bà chất một đồng hai mươi tiết nụ phía kì khuyên cầm hộp ai lên khí bàn bà công phí mình bàn cho anh tha vụ kê cù lệnh nạc nhiên tì cứ miên tài ca ảnh nhà tài bẩn nọ khiom ban skol ku swa mai phet yim muay ku da thua ka tam riyat phiep mon spot trong robot dai ku mneak hai neu tae riep ka bokul da ban proprat ampeu baap nu ban prae chat hai som ka ot tos hai muay riyat krai mok ka proh oy chea ban kat lang nai knong chat robot puok ke hai apipipia ko trou ban phsa phchop chi muay khnie mdaong tiet khmien avai aich bamplaing tomneak tomnong apipipia ដោយជាភាពមិនស្មោះត្រង់នោះទេប៉ុន្តែព្រះគុណដែលព្រះបានផ្ដល់ជាកម្លាំងគ្រប់គ្រាន់ក្នុងការធ្វើឲ្យវាត្រឹមត្រូវឡើងវិញម្ដងហើយម្ដងទៀតប្រសិនបើមានវិញ្ញាណនៃការប្រែចិត្តនិងបំណងប្រាថ្នាក្នុងការតាំងចិត្តចង់បានវាឡើងវិញសារជាថ្មីសាវៈពលបានប្រាប់យើងនៅហេតុផលមួយទៀតដែលការលះលែងត្រូវបានអនុញ្ញាតគឺការបោះបង់ចោលឬការផ្លាស់ប្ដូរបាក់ ឬការបបងចោលដោយប្តីឬប្រពន្ធដែលមិនជឿសូមអាននៅក្នុងគម្ពីរកូរិនថូសខ្សែទី1ចំពុក7ខ១១ដល់ខ១៦បើអ្នកមានអារម្មណ៍ថាអ្នកបានបាត់បង់ក្តីស្រឡាញ់របស់អ្នកចំពោះប្តីឬប្រពន្ធរបស់អ្នកខ្ញុំសូមប្រាប់អ្នកពីរឿងមួយដែលខ្ញុំធ្លាប់បានអាននៅពេលមួយនោះមានស្ត្រីម្នាក់បានមករកអ្នកប្រឹក្សាយោបល់ទាន់ពេលវេលាហើយនាងនិយាយថា ខ្ញុំមិនអាចទ្រាំទ្រនឹងប្តីរបស់ខ្ញុំបានទេហើយខ្ញុំចង់ធ្វើបាបគាត់តាមអ្វីដែលខ្ញុំអាចធ្វើបានអ្នកប្រឹក្សាយោបល់បានឆ្លើយថាមិនអីទេបើអ្នកចង់ធ្វើជាមនុស្សអាក្រក់ចំពោះប្តីរបស់អ្នកនោះជាអ្វីដែលខ្ញុំចង់ឲ្យអ្នកធ្វើចូលត្រឡប់ទៅផ្ទះវិញហើយប្រាប់ប្តីអ្នកថាអ្នកស្រឡាញ់គាត់ធ្វើអ្វីគ្រប់យ៉ាងដែលអាចធ្វើទៅបានដើម្បីបញ្ជាក់ពីក្តីស្រឡាញ់នោះធ្វើរឿងដែលអ្នកមិន
trong lục Châu prap quạt tha Nẹ mân sở lãnh quạt tòa tế xót Hai prap tha Nẹ chăng lấy đẹp nhỉ Nhiêng bán trai tòa bảo vinh tha Vì sạp tới khu ở chá na Châm thành thừa biển Bị bây sạp ra cao nhiêng trả lọc mộc Nhiêng trả lọc mộc vinh chỉ mùi nâng rồi bài ca đại thả Nhiêng bán thua tam đồng bộ miên Rồi bỏ ti bực xa rồi bỏ niêng Nẹ bực xa bán đi dây tha Ở chá na À lấy nẹ ai prang quạt Ở lên lấy bán hay Sau đây nó mơn mốc nẹ phát đol bực xa dự bò Hai nè dây thả Nẹ anh chú tế Khi lông sản phẩm đây khi chúng Chỉ lực đồng bông Không rời dạy bê bản mạng chân mộng đi Hai áp bí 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 rồi bỏ dưỡng Căn tài sọc sát Nâng miên sụp hẹp bằng cô chỉ muốn tới tiết Trong nẹ bình Châu sạc là bóng thua bìa Viên năng đồng nào ca Đó chỉ vấn đại cư rồi bỏ nẹ mong đại Cả riêng áp bí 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 xa chỉ thầm mấy Cứ ai thua tới bàn Nước nông cầm bí cô rừng thuốc xa tìm mùi Trong phục rằm bí khó rằm bấy Khó đập bí rồi hốt đập khó đập rằm Nâng khó xam sắp rằm buôn bản chanh thả Nước khó rằm bấy Chúng có nơi dây châm phú Nâng bộ cổ mông cầm lọ Hay nâng bộ mềm mai thả Bà kê nơi chị đôi chấm Núp lọ hay Khó đập bí Ai mà nó ai tiết Mình men Pré áo mà chá mình bằng tù tê Cứ khuôn chấm nơi dây thả Bà bông bà ô na miên bà bún đài mình chứa Tại bòm nơi chì mùi nâng khluôn Nú, mình trâu lẹ chào niềng lại Khó đập bầy Hai sạch trái na đài miên bà đây mình chứa Tại bòm nơi chì mùi nâng niếng Nú có mình trâu lẹ chào kì đài Khó đập buồn Bắt bà đây đài mình chứa Nú bàn rõ chì xa đòi xa bà bún Hai bà bún đài mình chứa Có đòi xa bà đây đài Bùm nú con chào kì mình xa tê Ta ấy là ni, vì xa thầy Khó đập rằm Ta bà nẹ đai mình chưa Kì đọc luôn chánh Nú ai kê chánh chó Giang nú, bọn ôn prof lưu sầy Nâng mình nơi chọp chùm đoàn kì tì Bọn tay bà Trong bàn hào dương rõ lạc ni Ai miên sạch đầy mì tây nâng địa vinh Khó xam sơ bọn buồn Kà bà đây nơi rung nơi lái Nú bà bún trâu tay chọp Nông chùm đoàn rồi bà đây chìa đỏ rạp Ta bà kà nạp đây xa tớ Nước niêng miên chấm áp nâng dọc đầy bàn tạm chất Ôi tệ dọc nông bà mạch chả
ក៏បំណងតែមួយគត់នៅក្នុងព្រះគម្ពីរសម្រាប់ការលែងលះគឺដើម្បីឲ្យមនុស្សលោតត្រង់អាចរៀបការសារជាថ្មីបានពេញមួយជីវិតរបស់ខ្ញុំខ្ញុំធ្លាប់បានលឺមនុស្សនៅក្នុងព្រះវិហារនិយាយគ្នាយ៉ាងនេះថានាងប្រហែលជាត្រូវបានរាប់ជាសុចរិតក្នុងការលែងលះប៉ុន្តែនាងមិនអាចរៀបការម្ដងទៀតបានទេការនិយាយបែបនេះគឺពិតជាមិនត្រឹមត្រូវទេប្រសិនបើបរិមអ្នកត្រូវបានរាប់ជាសុចរិតតាមព្រះគម្ពីរក្នុងការលះលែង គាត់ត្រូវបានរាប់ជាសុចរិតដោយស្វ័យប្រវត្តិក្នុងការរៀបការម្ដងទៀតតាមរយៈព្រះគុណដ៏អស្ចារ្យរបស់ព្រះយេស៊ូវគ្រីស្ទព្រះបានប្រទានឱកាសជាលើកទី2សម្រាប់អ្នកដែលមានស្នាមជួមនិងអ្នកដែលត្រូវគេវាយដំក្នុងទំនាក់ទំនងដ៏អកុសលមួយជាញយៗព្រះបានធ្វើឲ្យវាអាចទៅរួចសម្រាប់អ្នកដែលបានធ្វើតាមគំរូព្រះគម្ពីរដើម្បីជួបមនុស្សថ្មី ហើយបន្តទំនាក់ទំនងដ៏រីករាយនិងក្នុងការស្វែងរកឃើញក្តីអំណរពិតប្រកបនៅក្នុងជីវិតបើមានការជជែកវែកញែកថាគ្រីស្ទសាសនិកដែលលែងលះគ្នាទាំងអស់ត្រូវបានហាមប្រាមមិនឲ្យរៀបការម្ដងទៀតគឺមិនស្របតាមបទគម្ពីរទេខ្ញុំសូមចែករំលែកជាមួយអ្នកទាំងអស់គ្នានៅគោលការណ៍មួយចំនួនសម្រាប់ការពារអាពាហ៍ពិពាហ៍របស់អ្នកទី1 ប្រសិនបើអាពាហ៍ពិពាហ៍របស់អ្នកបានល្អហើយអ្នកគួរតែអរព្រះគុណដល់ព្រះទៅកុំយកអាពាហ៍ពិពាហ៍ដ៏ល្អរបស់អ្នកទៅឲ្យអ្នកដទៃពិចារណាឲ្យសោះវាមិនមែនជាគំរូសម្រាប់ជីវិតអាពាហ៍ពិពាហ៍របស់គេទេ 2 កុំជំនុំជម្រះអ្នកដែលមានផលវិបាកឬអ្នកដែលបានលែងលះគ្នាអ្នកគ្មានសិទ្ធិមើលរំលងចុងច្រមុះរបស់អ្នកទៅឃើញកំហុសរបស់អ្នកណាម្នាក់ឡើយពីព្រោះយើងម្នាក់ៗអាចចេញមកពីប្រភពតែមួយ អាចធ្លាប់មានស្លាកស្នាមដូចគ្នាបើមិនមែនដោយសារតែព្រះគុណរបស់ព្រះយេស៊ូវគ្រីស្ទតែប៉ុណ្ណោះនោះអ្នកមិនមានអ្វីអួតទេ 3 ប្រសិនបើអាពាហ៍ពិពាហ៍របស់អ្នកកំពុងមានបញ្ហាចូលស្វែងរកជំនួយឥឡូវនេះកុំរង់ចាំរហូតដល់អាពាហ៍ពិពាហ៍របស់អ្នកគ្រប់យ៉ាងត្រូវហួសពេលនៅមុនពេលដែលអ្នកស្វែងរកបានអ្នកជំនួយគ្មានអ្វីថ្លៃដូចការលែងលះនោះទេ 4 ប្រសិនបើអ្នកមានគម្រោងរៀបអាពាហ៍ពិពាហ៍ចូលចាប់ផ្ដើមសម្រេចចិត្តអធិដ្ឋានឥឡូវនេះភ្លាមគន្លឹះនៃអាពាហ៍ពិពាហ៍ដ៏អស្ចារ្យមួយសម្រាប់គ្រីស្ទសាសនិកគឺត្រូវធ្វើឡើងដោយមានព្រះគ្រីស្ទជាអធិបតីភាពត្រូវឲ្យវត្តមាននៃព្រះយេស៊ូវគ្រីស្ទបានធ្វើជាប្រមចាស់និងជាព្រះអង្គសង្គ្រោះដឹកនាំជីវិតគូស្នេហ៍ទាំងពីរត្រូវចាំថាអាពាហ៍ពិពាហ៍ដែលចាប់ផ្ដើមដោយប្រញាប់ប្រញាល់ពេកតែងត
ព្រះអង្គបានបញ្ជាឲ្យអ្នកទាំងអស់គ្នាត្រូវបានបង្រៀនដោយព្រះទីតំណាងរបស់ព្រះសូមបញ្ឈប់វាឥឡូវនេះដំណឹងល្អគឺព្រះអាចព្យាបាលអពាហ៍ពិពាហ៍ទ្រង់អាចស្ដារទំនាក់ទំនងសារឡើងវិញទ្រង់ស្រឡាញ់យើងហើយទ្រង់ចង់ការពារយើងឲ្យរួចពីគ្រោះថ្នាក់ទាំងឡាយដោយនៅព្រះគុណរបស់ព្រះទ្រង់អាចដាក់ជីវិតដែលបានបាក់បែកគ្រឹះខ្ទមបំផុតឲ្យត្រឡប់មករួមគ្នាវិញបាន សូមឲ្យអភិពិពីរបស់អ្នកត្រូវបានថែរក្សាយ៉ាងប្រសើរហើយស្ថិតនៅក្រោមការថែរក្សាមកពីព្រះគុណរបស់ព្រះម្ចាស់យេស៊ូគ្រីស្ទនៃយើងជានិច្ចអាមែន